ីតសួរបាទខ្ញុំបាទដេវីតចង់ដឹងហេតើខ្ញុំមានអីថ្មីអ្ហ៎តោះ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 ចាំខ្ញុំមកហើយខ្ញុំមកហើយខ្ញុំមកហើយខ្ញុំមកដល់ហើយកុំកិនតើយកុំកិនតើយកុំកិនតើយត្រៀមហើយឬនៅខ្ញុំមកទៀតខ្ញុំមកទៀតគឺជុំមកបងប្អូនយើងរួមគូវីតោះយើងគ្រូវីគ្រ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 ូវីBye, bye, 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 bye.